ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺឆាជូរអែមអណ្ដាតជ្រូកគ្រឿងផ្សំមានដូចជាអណ្ដាតជ្រូកម្នាស់ប៉េងប៉ោះខ្ទឹមបារាំងម្ទេសប្លោកខ្ទឹមសអំបិលស្ករប៊ីចេងប្រេងខ្យងទឹកត្រីម្សៅស៊ុបនិងប្រេងឆាអញ្ចឹងយើងទៅចាប់ផ្ដើមពីរបៀបធ្វើទាំងអស់គ្នាចាបងប្អូនឥឡូវយើងមកត្រូវដាំទឹកបងប្អូនណាដើម្បីកោសដាតជ្រូកយើងឲ្យស្អាតល្អបងប្អូនយើងត្រូវធ្វើដាតជ្រូកយើងឲ្យបានស្អាតល្អអញ្ចឹងយើងត្រូវដាំទឹកឲ្យពុះហើយយើងកោសដាតជ្រូកយើងណាបងប្អូនចាបងប្អូនឥឡូវទឹកយើងពុះហើយណាបងប្អូនចាអញ្ចឹងយើងយកដាតជ្រូកយើងហ្នឹងមកស្រោះណាបងប្អូនចាដើម្បីកោសសម្អាតដាតជ្រូកយើងឲ្យបានឆ្អិនល្អចាយើងកុំស្រោចយូរពេកបងប្អូនព្រោះដាតជ្រូកងាយស្រួលនឹងកោសហ្នឹងណាបងប្អូនណាចាបងប្អូនយើងចាប់ដាក់កោសសម្អាតចឹងណាបងប្អូនណាចានេះបងប្អូនណាយើងកុំស្រោចវាយូរពេកតែស្រោចយូរពេកវាផុយវិញឯងចាចាបងប្អូននេះយើងត្រូវកោសឲ្យស្អាតអញ្ចឹងណាបងប្អូនណាចានេះកោសស្អាតអញ្ចឹងមកបងប្អូនណាចាឥឡូវនេះខ្ញុំចាប់ផ្ដើមយកដាតជ្រូកមកទៅលាងសម្អាតទឹកណាបងប្អូនចាបងប្អូននេះដាតជ្រូកខ្ញុំបានលាងសម្អាតទឹកស្អាតរួចរាល់ហើយអញ្ចឹងនេះខ្ញុំចាប់ផ្ដើមហាន់ដាតជ្រូកយើងណាបងប្អូនចាចាឥឡូវបងប្អូននេះខ្ញុំសូមមកធ្វើបន្លែឆាជូរអែមយើងណាបងប្អូនណាចាចំពោះខ្ទឹមបារាំងនេះយើងកាត់ជាដុំ4ជ្រុងណាបងប្អូនចាប៉េងប៉ោះនេះក៏ដូចគ្នាដែរបងប្អូនចាចំពោះម្ទេសប្លោកក្រហមនេះវាយើងកាត់ចឹងដែរមក
mình nó mà đông ní bông ôn dừng thời can chèm vía bông ôn chà dừng thời can chèm vía đặc bây giờ tục cha chỉ mũi nâng đạt chịu khoảng dướng á cái này dừng chèm chân pe là dừng cha tới miền từng mình nó trên máu mình chia chu em chán bông ôn chà dừng chèm mình nó nơi mọt máu tục đặc bây giờ tục cha chỉ mũi đạt chịu dướng bông ôn chà bông ôn này cứ chia mình nó dừng chém chẳng mau đã bây giờ pe dừng vô thì trà tới về miền chia chanh pi mình nó mà miền chia chu ai mà bông ôn á chà bông ôn mình to pi ní nhom han bật lái lấy ní nhom xong mà chỉ chạm tầm xó bông ôn cha bông ôn này lấy dương mà chặt đam chụp ăn ọc mía nó bông ôn cha chân đi nhom xong đặt prey chá bông ôn cha cái prey chá bông ôn cha cái đặt prey chá giờ cái tới ní cái chiếc tôm so chỉ trắng bông ôn cha cái đặt làm gì giờ là ngồi biết chà lấy tôm dương mà lăng cả hòm hái chà lấy những nhom xong chặn đạp chứ đủ cái là bay tha từ mũi bông ôn chà bông ôn nhưng tục anh đạp nhưng ban cái ăn lo thì nó bông ôn nát chẳng dương chặt đào xong cái đường chà bông ôn là anh đạp nhưng ban cái ăn được thái chẳng nhưng chặt đào xong cái nó bông ôn nát chà bông ônនេះគឺជាស្ករសនេះខ្ញុំប្រើសម្រាប់ធ្វើបាយម្សៅស៊ុប1ស្លាបព្រាកាហ្វេអំបិលកន្លះចុងស្លាបព្រាកាហ្វេប៊ីចេងកន្លះស្លាបព្រាកាហ្វេប្រេងខ្យង1ស្លាបព្រាបាយទឹកត្រីកន្លះស្លាបព្រាបាយចាយើងកូរគ្រឿងយើងជាមួយសាច់ហ្នឹងកូរច្របល់ចូលគ្នាមកបងប្អូនចាដើម្បីឲ្យគ្រឿងរបស់យើងនឹងកាច់ហ្នឹងបានចូលគ្នាល្អបងប្អូនណាចាបងប្អូនយើងកូរគ្រឿងយើងហ្នឹងដើម្បីឲ្យចូលជាតិជាមួយនឹងដាតរបស់យើងណាបងប្អូនណាចាបន្ទាប់មកយើងចាក់នេះគឺជាម្នាស់ដែលនាងខ្ញុំបានច្រាំណាបងប្អូនកាលណាយើងច្រាំចឹងទៅដាក់ថាអញ្ចឹងទៅជាតិម្នាស់យើងចេញមកធ្វើឲ្យម្ហូបយើងឆ្ងាញ់ណាបងប្អូនចាម្នាស់កាលណាយើងចិញ្ច្រាំហើយខាអញ្ចឹងទៅវាមានជាតិចេញជាតិពីម្នាស់ជូរអែមមកធ្វើឲ្យម្ហូបយើងឆ្ងាញ់ណាបងប្អូនចាហើយឥឡូវយើងចាប់ផ្ដើមចាក់បន្លែយើងណាបងប្អូនចានេះជាបន្លែទីចាក់ចូលជាមួយគ្នាទាំងអស់ទៅចាបងប្អូនចំពោះមុខម្ហូបនេះយើងត្រូវការខាប់ចឹងណាបងប្អូនចាចាយើងទុកឲ្យវាមកពុះមកឲ្យបន្លែយើងបានទុនល្អចូលជាតិជាមួយគ្រឿងណាបងប្អូន
ចាបងប្អូនឥឡូវបន្លែយើងបានរៀបទុនហើយបងប្អូនណាអញ្ចឹងនេះខ្ញុំសូមភ្លក្សបងប្អូនចាបងប្អូនចំពោះរសជាតិប៉ុណ្ណឹងបានហើយបងប្អូនណាព្រោះមុខម្ហូបនេះយើងត្រូវការជាតិជូរអែមណាបងប្អូនចាអញ្ចឹងហើយរួចរាល់ហើយអណ្ដាតជ្រូកឆាជូរអែម